ខ្ញុំបាទសូមគោរពនិងជម្រាបសួរបាទទៅកាន់អពុកមីងពុកម៉ែបងប្អូនជាទីគោរពនិងជាទីស្រឡាញ់ទាំងអស់គ្នាបាទថ្ងៃនេះដែរជាថ្ងៃមួយថ្មីមួយទៀតដែលខ្ញុំបាទពុវត្តបាទនឹងបុត្រនិងប្អូនសម្បត្តិជនបានធ្វើដំណើរទៅកាន់ផ្ទះប្អូនស្រីបេនចន្ទធូបាទដែលអពុកមីងបានជ្រាបមកហើយថាប្អូនស្រីបេនចន្ទធូមកគាត់ជាស្ត្រី មិនមានបាទដោយសារតែប្តីរបស់គាត់នោះគឺមិនដឹងជាទៅទីណាបាទទេអពុកមីងបាទគឺថាគាត់រស់នៅដោយចិញ្ចឹមកូនរហូតដល់6-7នាក់បាទគឺថាគាត់មិនមានជីវភាពអ្វីធំដុំទេគាត់ថាគាត់បានថវិកាពីសប្បុរសជនឧបត្ថម្ភតាមអូនតាគាត់បានដើមទុនលក់បន្លែលក់ត្រីលក់សាច់អីនៅខាង មកដល់អពុកមីងបាទទៅមកគាត់គឺមកថ្នល់មើលទៅឃើញថាគាត់បានចំណូលមកមើលពី10,000គាត់ថាចិញ្ចឹមកូនមកទៅក៏ដាក់ទទួលអពុកមីងឃើញកូនច្រើនផងអីផងហើយរៀនផ្ទះសំបីគាត់មើលទៅឃើញថាជាខ្ទមសង្កសីដែលមានពុកបាទមានសភាពទ្រុឌទ្រោមបាទជាច្រើនកន្លែងទៅហើយហើយខែភ្លៀងនោះគឺ ប្អូនប៉ារស់នៅណាគឺថាតែមានអាការនិចលូតលាជ្រាបទឹកអីជាដើមអញ្ចឹងបាទហើយប្អូនស្រីរស់នៅសម័យនេះគឺបានអូនថ្លៃប្អូនថ្លៃម្នាក់ទៀតតែគាត់មានជំងឺយ៉ាងណាសាយបងសាថ្លៃ5ដុល្លារណាបងសាយបងដែលមានគ្រួសារដល់តាមមើលជឹងបាទគាត់បានថាំងចាំមកជួយចិញ្ចឹមក្មួយៗខ្លះដែរ คือทางไทยก่อนหน้ามวยก่อนมีจึงสายสาทพองบ่าให้จำนายโอนบ่ก็คือถ้ามีโกนโตยโกนพรมมือถือมีสภาพบ่าอยากยับหน้าองค์ภูมิเองบ่าจังเฮาខ្ញុំបាទពុវត្តពុត្តក៏បានសបផ្សាយបាទសបផ្សាយអំពីការរស់នៅរបស់គាត់ចៃជូនទៅអង្គភូមិមីងទាំងអស់គ្នាដែលជាសប្បុរសជនបាទបានជ្រាបខ្លងមករួចមកហើយ ហើយប៉ុន្តែក៏មានសប្បុរសជនដែលឧបត្ថម្ភថវិកាមកជាបន្តបន្ទាប់បាទហើយខ្ញុំបានពុវត្តក៏សូមគោរពអរគុណដល់ទឹកចិត្តដល់ថ្លាថ្លៃរបស់អង្គភូមិមីងបាទដែលតែមានការចែករំលែកមកដល់ពួកគាត់ដែលជាអ្នកខត់ខ្សោយគឺថាជួយទៅដល់គាត់បានខ្លះខ្លះហើយគាត់បានដោះស្រាយជីវភាពបាទ นึ่งมีนทาวิกาก็ติงใบตึกนมจำนายมาช่วยเราขมิ้งขมิ้งชีวิตเสียนัดขมิ้งขมิ้งนึ่งมองอุบุมิ้งมาขมิ้งขมิ้งโต้โต้บ้านบ้านจังกระทรวงกรมเชิญอมภูมิมาปกมาบอกโอน ตามทางตัวสนาปตอที่ต้องปีกาสู่สุขตุกสู่นอมมาอัมปีสุขตุกรุ่นเลยประจำทั้งไงระบบหอบโอนใส่เบนจันทูมาระเบียงปุตตะมานึ่งปอนสมบัติจนมาโดยต่อเติมมาสมเชิญ ยังนางสกตกอย่างนาได้บ่ไอ้ที่บ้องเอ้ยตาสันทาหอเวียนซื้อบ้านไปสันทาย่อมเจ็บความเต้าหอนี่หอนุก็ทาหอปลาเป็นลอกลูกเต้าเวียนมันตัดย่อมเอาเวียนมันจำนั่งจังย่อมต่อหอนี่หอคุ้มลุกลุกราชังเต้าบ่าใจช่องยังเต้าเลี้ยงลูกหวานไอ้ยายผมใจช่องเด้อเจ้าหอจังเต้า
ខ្ញុំបាទពុទ្ធក៏សូមប្រសិទ្ធពរជ័យជូនចំពោះសពប្រុសជនដែលមានទឹកចិត្តសប្បុរសធម៌បាទតែបាទចែករំលែកជួយទៅដល់ពួកគាត់ក៏ដូចជាអំពុងមីងពុកម៉ែបងប្អូនដែលកំពុងទស្សនាទាំងអស់គ្នាបាទសូមឲ្យមានសុខភាពល្អយុវជនយូរបាទនិងសូមឲ្យតិចតិចជុំដោយទឹកអពំពងខ្ចីបាទជាពិសេសនឹងគឺជួបតែពុទ្ធពរទាំងឡាយ៤ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទខ្ញុំបាទពុទ្ធចុងក្រោយសូមអរគុណនិងស